នៅថ្ងៃទី2និងថ្ងៃទី3ខែវិច្ឆិកាខាងមុខរដ្ឋបាលខេត្តកំពង់ស្ពឺនឹងរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាប្រណាំងទូកបីឆ្នាំ2019របស់ខ្លួននៅតាមបណ្ដោយស្ទឹងព្រៃថ្នោតទល់មុខសួនច្បារសម្ដេចព្រះសង្ឃរាជជួនណាតនៅក្នុងព្រឹត្តិការណ៍ប្រកួតកីឡាប្រណាំងទូកឆ្នាំនេះរដ្ឋបាលខេត្តកំពង់ស្ពឺបានរំពឹងថានឹងមានពលរដ្ឋក៏ដូចជាភ្ញៀវទេសចរអន្តរជាតិកើនឡើងជាងឆ្នាំកន្លងទៅអាយដាមវិសំណាងអភិបាលខេត្តកំពង់ស្ពឺបានថ្លែងប្រាប់ BTV នៅថ្ងៃនេះថាដោយមាននៅកិច្ចសហការរៀបចំកម្មវិធីជាច្រើនអាយដាមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានឹងធ្វើឲ្យព្រឹត្តិការណ៍ប្រគួតកីឡាប្រណាំងទូកមានប្រជាប្រដ្ឋចូលទស្សនាកើនឡើងលើឆ្នាំកន្លងទៅអាយដាមបានបញ្ជាក់ថាកម្មវិធីសំខាន់ៗរដ្ឋបាលខេត្តបានសហការរៀបចំឡើងគឺមានដូចជាការប្រគួតកីឡាប្រណាំងទូកការប្រគួតកីឡាប្រដាល់លក្ខណៈអន្តរជាតិរៀបចំតាំងពីពណ៌ផលិតផលខេត្តកំពង់ស្ពឺនិងផលិតផលអន្តរជាតិក៏ដូចជាការប្រគំតន្ត្រីខ្នាតធំជាដើមព្រមទាំងកម្មវិធីកំសាន្តសបាយតូចៗធំជាច្រើននិងមានភាពទាក់ទាញបំផុតតែមានការកើនឡើងរៀងរាល់ឆ្នាំហើយព្រោះដោយសារយើងមិនត្រឹមតែអុំទូកទេគួបផ្សំជាមួយទៅយើងមានកម្មវិធីកីឡាពេលយប់ឡើងគឺកីឡាបដាចំឡើងដោយឯកឧត្តមអ្នកនាងរៀនប្រធានសសយកបាទគាត់មានរៀបចំកម្មវិធីបដាអន្តរជាតិក្រៅតែពីមកលេងអុំទូកហើយគាត់មកមើលបដាបន្ថែមអញ្ចឹងមនុស្សដឹងកើនជាងមុនអាយរំបានបន្តថាការរៀបចំកីឡាប្រណាំងទូកនេះគឺមានគោលបំណងសំខាន់របស់សាទរត្រៀមលក្ខណៈនិងជ្រើសរើសទូកឆ្នាំរបស់ខេត្តចូលរួមព្រឹត្តិពិធីបុណ្យអុំទូកបណ្ដាលប្រទីបសម្ពះប្រខែទាំងអស់អំបុកនៅថ្ងៃទី10ខែសំទោសគឺនៅថ្ងៃទី10ដល់ថ្ងៃទី12ខែវិច្ឆិកាខាងមុខនៅព្រះបរមរាជវាំងនៅរាជធានីភ្នំពេញនោះតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលសាលាខេត្តកំពង់ស្ពឺបានបង្ហោះផ្សាយនៅលើ Facebook ផ្លូវការរបស់ខ្លួនដោយសរសេរថាតាមការជូនដំណឹងនេះគឺគ្រប់ក្រុងស្រុកទាំង8របស់ខេត្តកំពង់ស្ពឺនិងបណ្ដាគ្រឹះស្ថានអាជីវកម្មនានានៅក្នុងមូលដ្ឋានខេត្តគឺអាចទៅដាក់ពាក្យសុំចុះឈ្មោះចូលរួមប្រកួតកីឡាអុំទូកជាមួយនឹងគណៈកម្មការខេត្តដែលមានមន្ទីរអប់រំយុវជននិងកីឡាជាអ្នកទទួលបន្ទុកហើយការដាក់ពាក្យក៏ចូលរួមវឹកហាត់សុំកំណត់កាយសម្បទាគ្រប់គ្រាន់និងត្រូវបិទបញ្ចប់នៅថ្ងៃទី24ខែតុលាខាងមុខនេះអាយរំវិសំណាងអភិបាលខេត្តកំពង់ស្ពឺបានបញ្ជាក់ថែមថាតាមរយៈការផ្សព្វផ្សាយសេចក្តីជូនដំណឹងនេះរំពឹងថាការប្រកួតកីឡាប្រណាំងទូកឆ្នាំនេះនឹងមានកីឡាករកីឡាករិនីចូលរួមប្រកួតកើនឡើងលើសពី31ទូកហើយក៏លើសពីឆ្នាំកន្លងទៅដែរអរគុណចំពោះការតាមដានទស្សនារបស់អលរនាងហើយបន្តទស្សនានៅព័ត៌មានជាបន្តបន្ទាប់នៅព័ត៌មានអន្តរជាតិនៅពេលបន្តិចទៀតនេះគណៈនេះព័ត៌មានរបស់ខ្ញុំបាទសុភ័ក្រក៏ដូចជាក្រុមការងារទាំងអស់សូមអរគុណនិងសូមគោរពលា